Ok អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូបាទអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំបានមកលេងនៅសួនមួយដែលមានឈ្មោះថា Youngnu Garden មែនទេពុទ្ធមន្តនបាទពុទ្ធមន្តនបាទមិនមែន Youngnu Garden ទេសូមអភ័យទោសផងបាទអញ្ចឹងកាលពីម្សិលមិញខ្ញុំបានធ្វើការនិយាយខ្លះអំពី microphone ទាំងពីរនេះបាទអញ្ចឹងឥឡូវនេះយើងនឹងធ្វើការតេស្តទាំងអស់គ្នាតែម្ដងបែប vlogging បាទអញ្ចឹងទៅយើងកាន់កាមេរ៉ាអញ្ចឹងមកយើងដាក់ microphone នេះលើកាមេរ៉ាមកបាទអញ្ចឹងចង់ដឹងថាតើ microphone មួយណាសំឡេងល្អជាងមួយណាបាទហើយខាងនេះដូចខ្ញុំនិយាយអញ្ចឹងវាមាន10 decibel boost បាទអញ្ចឹងតើ10 decibel boost ហ្នឹងវាជួយមែនឬក៏អត់បាទអញ្ចឹងកុំឲ្យខាតពេលយូរតោះចាប់ផ្ដើមជាមួយការធ្វើតេស្តរបស់ខ្ញុំអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាសំឡេងចេញពី takstar microphone របស់ខ្ញុំបាទអញ្ចឹងឥឡូវនេះគឺខ្ញុំធ្វើការតេស្តគេហៅថាបែប vlogging បាទបងប្អូនឃើញហើយខ្ញុំកាន់ tripod ដោយសារយើងគេហៅថាអត់មានគេហៅថា gorilla pod ណាបាទអញ្ចឹងយើងប្រើ tripod ធំមែនទែនបងប្អូនទៅតែមានសាច់ដុំបន្តិចបាទបើសិនយើងអត់មានសាច់ដុំទេអញ្ចឹងកន្លែងនេះប្រហែលជាញ័រដៃបន្តិចហើយព្រោះវាធ្ងន់អូខេអញ្ចឹងឥឡូវនេះគឺចង់ដឹងថាតើសំឡេងមួយណាវាចាប់ល្អជាងក្នុងករណីណាបើសិនជាយើងចង់ប្រើ microphone នេះដើម្បីធ្វើការ vlog ណាបាទអញ្ចឹងឥឡូវនេះគឺខ្ញុំនៅ0 decibel បាទអញ្ចឹងខ្ញុំនឹងប្រើ setting តែមួយអត់មានធ្វើការផ្លាស់ប្ដូរអីទេបាទអញ្ចឹងឥឡូវនេះគឺជាសំឡេងចេញពីគេហៅថា takstar microphone ដែលមានតម្លៃត្រឹមតែ$25តែប៉ុណ្ណោះអូខេអញ្ចឹងឥឡូវនេះខ្ញុំនឹងបើកគេហៅថា10 decibel boost પરវាអូខេអញ្ចឹងនេះគឺជាសំឡេងចេញពី takstar ដដែលបាទអញ្ចឹងឥឡូវនេះគឺខ្ញុំបើក10 decibel boost પરវាបាទអញ្ចឹងជាទូទៅអា10 dB ហ្នឹង10 decibel boost ហ្នឹងគឺវាជួយតម្លើងសំឡេងឲ្យមានលក្ខណៈលឺជាងបន្តិចណាអញ្ចឹងបងប្អូនអាចស្ដាប់បានតើវាលឺជាងបន្តិចមែនឬក៏អត់បាទអញ្ចឹងនេះគឺជាសំឡេងចេញពី takstar microphone របស់ខ្ញុំបាទអញ្ចឹង microphone មួយនេះមានតម្លៃត្រឹមតែ$25តែប៉ុណ្ណោះបាទអញ្ចឹងគឺយើងធ្វើការតេស្តបែប vlogging បាទអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើ vlog អីចង់បានសំឡេងល្អចេញចំពោះវីដេអូរបស់យើងណាអញ្ចឹងយើងត្រូវតែមាន external microphone អញ្ចឹងឯងបាទអញ្ចឹងអាហ្នឹងគឺលយមែនទែនអូខេអញ្ចឹងឥឡូវហ្នឹងបងប្អូនអាចស្ដាប់បានតើសំឡេងវាយ៉ាងម៉េចដែរហើយខ្ញុំនឹងលោតទៅដូរទៅ video Rode Micro ម្ដងអូខេអញ្ចឹងឥឡូវនេះគឺជាសំឡេងចេញពី video Rode Micro បាទអញ្ចឹង microphone មួយនេះដូចដែលខ្ញុំប្រាប់បងប្អូនអញ្ចឹងវាអត់មានអា10 decibel boost វាអត់ត្រូវការថ្មវាអត់និយាយចំទៅអាហ្នឹងគឺ plug and play តែម្ដងណាបាទអញ្ចឹងយើងមិនចាំបាច់បើកបិទអីវាទេគ្រាន់តែដោតចូលកាមេរ៉ាមកវា record direct តែម្ដងអញ្ចឹងឥឡូវហ្នឹងគឺយើងធ្វើការតេស្តគេហៅថាសំឡេងបែប vlogging style បាទអញ្ចឹងតើសំឡេងវាចាប់បានយ៉ាងណាដែរហើយ setting របស់វាខ្ញុំមិនបានធ្វើការផ្លាស់ប្ដូរអីទេគឺដូចគ្នាបែបបិទតែប៉ុណ្ណឹងណាខ្ញុំដាក់គេហៅថាពាក់កណ្ដាល audio preamp នៅក្នុង canon 80D របស់ខ្ញុំបាទអញ្ចឹងឥឡូវនេះគឺជាការគេហៅថាធ្វើតេស្តសំឡេងចេញពី video Rode Micro បែប vlogging style រៀងហត់ព្រោះអីយើងនេះណាយើងប្រើ tripod ធំមែនតើយើងកាន់ណាយើងប្រឹងមែនតើហ្មងណាកំដៃយើងប្រឹងមែនតើឡើងហត់ដោយសារកាមេរ៉ាហ្នឹងវាធ្ងន់ដែរ 80D មិនមែនធម្មតាណាបាទអញ្ចឹងធំដែរណាតួមួយហ្នឹងបាទហើយទាំង lens ទាំង microphone ហ្នឹងទៀត microphone ហ្នឹងតូចទេវាអត់ធ្ងន់អីណាទេបាទប៉ុន្តែវាធ្ងន់អា tripod ខ្លួនឯងហ្នឹងឯងបាទអញ្ចឹងឥឡូវនេះគឺជាសំឡេងចេញពី video Rode Micro ប្រៀបធៀបជាមួយនឹង takstar microphone របស់ខ្ញុំបាទអញ្ចឹង video Rode Micro មួយនេះមានតម្លៃ$60ហើយអា takstar មួយហ្នឹងតែមានតម្លៃ$25បាទអញ្ចឹងចង់ដឹងថាតើសំឡេងវាយ៉ាងណាដែរបងប្អូនអាចស្ដាប់បានហើយជួយប្រាប់ខ្ញុំផងតើមួយណាមានសំឡេងល្អជាងមួយណាអូខេអញ្ចឹងនេះគឺជាការធ្វើតេស្តរបស់ខ្ញុំនៅថ្ងៃនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងដោយសារតែថ្ងៃនេះគឺជាគេហៅថាថ្ងៃឈប់សម្រាកនៅប្រទេសថៃអញ្ចឹងមានមនុស្សច្រើនគេមកលេងមែនទែនណាបាទអញ្ចឹងកន្លែងនេះគឺខ្ញុំស្ងាត់មែនទែនតាមពិតនៅខាងក្រៅហ្នឹងមានមនុស្សច្រើនមែនទែនបងប្អូនបាទអត់តិចទេណាកន្លែងនេះគេហៅថាពុទ្ធមន្តនណាសួនពុទ្ធមន្តនធំមែនទែនធំអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងឥឡូវនេះខ្ញុំគិតចប់កម្មវិធីស្អីគេធ្វើតេស្តរបស់ខ្ញុំហើយបាទអញ្ចឹងប្រហែលជាខ្ញុំមានវីដេអូផ្សេងទៀតខ្ញុំមិនដឹងចង់ធ្វើពីអីទៀតទេណាក្នុងនេះគឺខ្ញុំសូមនិយាយពី microphone អូខេអញ្ចឹងបន្តមកទៀតខ្ញុំអាចធ្វើវីដេអូផ្សេងទៀតក៏ថាបានដែរបាទអញ្ចឹងវីដេអូ microphone ឥឡូវនេះសូមចប់តែប៉ុណ្ណេះបាទអញ្ចឹងបងប្អូនអាចពិចារណាបានថា microphone មួយណាមានសំឡេងល្អជាងមួយណាហើយប្រាប់ខ្ញុំផងណាហើយដាក់ comment មកបាទ Rode ឬក៏ takstar អីចឹងទៅបាទអញ្ចឹងគិតជំរាបលាបងប្អូនប្រសិនបាយបាយ